អូខេសួស្តីបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនាវីដេអូឥឡូវបង្ហាញទាំងអស់គ្នាឲ្យស្គាល់ពីផ្ការិស្សីបាទផ្ការិស្សីរបស់យើងដើមអាស័យដើមអាស័យហ្នឹងចេញមកហើយជាផ្ការបស់វាមានចេញពីដើមវាមកនេះឃើញទេមានច្រើនមែនទែននេះនេះមានទៀតអញ្ចឹងចែកគ្នាស្គាល់ទៅដើម្បីឲ្យដឹងថាផ្ការិស្សីវាមិនតែនេះគេហៅថាអាស័យប្រៃហ្នឹងមានច្រើនមែនទែនវាចេញមកដល់នេះទៀតហ្នឹងឯងផ្ការិស្សីមួយច្បាស់នេះមកហ្នឹងឃើញច្បាស់